អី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 ជុំគ្នាយើងអាចថតជុំគ្នាគឺស្អាតអត់ដល់ទីតេតែអត់ដល់ទីណាមានអាកាសអត់ទេអាចថតអត់ទេមកដល់ហើយណាត់យើងថតไลน์ណាអេអូខេឥឡូវអ្នកគ្រូអ្នកគ្រូនៅពេលនេះខ្ញុំបាទហើយធ្វើការសកម្មភាពនៅក្នុងក្រណាត់ក្នុងនេះពីអ្នកគ្រូដែលនៅខាងក្រៅគេនេះទៅដល់អ្នកគ្រូកម្រងនៅក្នុងគេនេះនឹងខ្លាយទៅជាសកម្មភាពតែតែមួយដដែលបើអញ្ចឹងខ្ញុំចាប់ដើមជិះយល់អ្នកគ្រូយល់ទេមែនទេអត់ទីអត់តកែហាគៀបាទហាគៀរហូតតតែគេកែបាទបាទឥឡូវខ្ញុំសូមចាប់ដើមបាទហាមលើបាទហាមលើហាមអ្នកទីនេះធ្វើដូចកុំប្រលឹកបាទសូមធ្វើកាយវិការបាទបាទលោកងាកមកតើបានអូខេបាទតើបានតែហាមនិយាយបាទតើបានតែហាមនិយាយបាយធ្វើទៀតចូលតាមដងកាយកាឲ្យចេញនិយាយទេបាទថានិយាយបាទហាមថានិយាយបាទហាមនិយាយប្រងព្រៀបប្រងខ្ញុំត្រួតពលតិចអើញញឹមមួយយេហាត់ប្រានពេលព្រឹកងើបម៉ោង4កន្លះមុខសើស្រស់ស្រាយណាស់ទាំងអស់គ្នាសបាយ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 អើអ្នកគ្រូញញឹមមួយអ្នកគ្រូយេI don't know.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Sudah.